ពិតជាមិនធម្មតាដែលល្អហួសក៏ថតជាមួយនឹងឈុតតំណាងជាតិរបស់គាត់នៅទឹកជ្រោះសុភមិត្តដែលជាទីកន្លែងមួយមើលទៅមានភាពអស្ចារ្យខ្លាំងមែនទែនហើយអ្វីដែលសំខាន់បំផុតគឺការថតគឺមានភាពបថុយបថាបងប្អូនដឹងឯគ្រាន់តែឈុតល្អហួសដែលគាត់ក្រងស្លាបនឹងក៏ជាង10គីឡូដែរហើយគាត់ឈរនៅលើថ្មដែលកំពូលខ្ពស់ខ្លាំងមែនទែនហើយថ្មនោះបងប្អូនគ្រាន់តែឈរធម្មតាមិនចាំបាច់ក្រងឈុតតំណាងជាតិក៏ខ្យល់បក់មកខ្លាំងពិបាកនឹងទប់ខ្លួនផងដែរហើយសំខាន់បំផុតល្អហួសពេលដែលគាត់ក្រងឈុតតំណាងជាតិគាត់ម្ដងម្ដងគឺគាត់គោរពប្រតិបត្តិបានល្អខ្លាំងមែនទែនមូលហេតុដែលខ្ញុំជ្រើសរើសយកឈុតតំណាងជាតិដែលល្អហួសក៏ធ្លាប់យកទៅប្រកួតនៅឆាកអន្តរជាតិគឺឈុតនេះគឺផ្ទុះការគ្រប់គ្រងខ្លាំងដែលបងប្អូនបានដឹងស្រាប់ហើយថាល្អហួសបានទៅប្រកួតនៅលើឆាកអន្តរជាតិហើយក៏បានទទួលលទ្ធផលជ័យលាភីលេខ1ដែលធ្វើឲ្យបងប្អូនទាំងអស់គ្នាផ្ទុះការគ្រប់គ្រងខ្លាំងនិងតែងតែពោលពាក្យថាល្អហួសគឺជាក្របពេជ្រតំណាងឲ្យប្រទេសខ្មែររបស់យើងកន្លែងនេះអញ្ចឹងបងប្អូនគ្រាន់តែឃើញផ្លូវដើរដែលពួកខ្ញុំឡើងទៅថតនៅកំពូលហ្នឹងដឹងថាពិបាកដល់កម្រិតណាផងដែរណែខ្ញុំវិញគ្រាន់តែដើរតែខ្លួននេះណាខ្ញុំត្រូវមានអ្នកទប់អ្នកតោងអីបានឡើងដល់តែសម្រាប់ល្អហួសក៏ក្រងជាមួយនឹងឈុតហើយមានថែមទាំងស្លាបទៀតបាននិយាយឲ្យចំទៅល្អហួសគឺជាក្មេងម្នាក់ដែលធ្វើបានគ្រប់យ៉ាងតស៊ូបានគ្រប់យ៉ាងដើម្បីបងតាំងគឹមសួរដែលគាត់បានជូនពួកខ្ញុំទៅថតនៅទីនោះក៏គាត់សរសើរល្អហួសមិនដាច់ពីមាត់គាត់ថាគាត់ធ្លាប់តែស្គាល់នៅតាមបណ្ដាញសង្គមតែដល់តែពេលគាត់បានជួបហើយគាត់មកធ្វើការជាមួយគាត់ដឹងថាការតស៊ូនឹងបានលទ្ធផលដូចល្អហួសមកដល់សប្តាហ៍ថ្ងៃដោយសារការខិតខំនិងសមត្ថភាពរបស់ល្អហួសពិតប្រាកដបងប្អូនគ្រាន់តែឃើញក៏បងប្អូនដឹងថាឈុតនេះមិនមែនធម្មតានោះទេសំខាន់មេឃក្តៅហើយខ្យល់បន្ទាប់មកទៀតគឺត្រូវឈរនៅកន្លែងនឹងយូរដើម្បីយើងផ្ដិតយករូបភាពហើយទឹកហូរខ្លាំងមែនទែនបងប្អូនអើយបើនិយាយឲ្យចំបើអ្វីដែលយើងបានមកដល់ពិបាកលទ្ធផលក៏វាល្អតាមនឹងនេះគឺជាវីដេអូដែលយើងថតពីក្រោមទៅមើលទៅអំណាចហើយមើលទៅមានភាពអស្ចារ្យខ្លាំងមែនទែនដោយខ្ញុំជ្រើសរើសទីកន្លែងយកទឹកជ្រោះសុភមិត្តដែលថតជាមួយនឹងឈុតតំណាងជាតិល្អហួសហើយខាងក្រុមរាជនី Studio គឺពូកែទ្រាំពូកែថតពូកែរកប្លង់ហើយពូកែតស៊ូជាមួយគ្នាទាំង BA ទាំងក្រុមហ៊ុនឡាកាម៉ូគឺពួតដៃគ្នាដើម្បីធ្វើអ្វីមួយឲ្យមានភាពជោគជ័យនិងល្អប្រសើរទីតាំងទឹកជ្រោះនេះខ្ញុំជឿជាក់ថាបងប្អូនគ្រាន់តែឃើញគឺចង់មកទស្សនាតែម្ដងគឺទីតាំងមានឈ្មោះថាទឹកជ្រោះសុភមិត្តគឺស្ថិតនៅខេត្តស្ទឹងត្រែងដែលជាតំបន់ទេសចរមួយដែលសម្បូរព្រៃឈើនិងមានធនធានធម្មជាតិច្រើនគឺមានសក្តានុពលដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងរកប្រាក់ចំណូលបានច្រើនហើយអ្វីដែលសំខាន់បំផុតគឺ Studio រាជនីគាត់បានរើសទីតាំងនេះជាមួយនឹងខ្ញុំគឺស័ក្តិសមជាមួយនឹងឈុតនឹងមែនតែនគឺមើលទៅអំណាចបងប្អូនឃើញហីអង្គុយគឺល្អហួសគាត់ភ័យខ្លាំងមែនតែនក៏ប៉ុន្តែនិមិត្តកាន់តែបថុយជាងល្អហួសទៀតគាត់ទៅខំប្រឹងទប់ល្អហួសដើម្បីកុំឲ្យល្អហួសភ័យនេះគ្រាន់តែវីដេអូ behind the scene នេះខ្ញុំគ្រាន់តែឃើញគឺខ្ញុំរំភើបបើសិនជារូបស្លឹកវិញខ្ញុំជឿជាក់ថាបងប្អូនប្រកាសជាចេញមកគឺវ៉ាវតែម្ដងដោយសារទីតាំងដែលយើងថតជាមួយនឹងទឹកជ្រោះហើយឈុតតំណាងជាតិរបស់ល្អហួសគឺអំណាចខ្លាំងមែនតែនបងប្អូនឃើញហីដែលក្មេងស្រីម្នាក់ដែលអាចធ្វើបានមិនធម្មតាណាឡាបធំហើយធ្ងន់គឺឈរនៅកន្លែងខ្ពស់ហើយថ្មទៀតពិតជាអស្ចារ្យខ្លាំងមែនតែនក្មួយជាទីស្រឡាញ់របស់ខ្ញុំ BA នៅក្នុងក្រុមហ៊ុនរបស់ខ្ញុំគឺមានសមត្ថភាពផ្សេងផ្សេងគ្នារយៈនេះគឺផ្ទុះ Rabbi ខ្លាំងមែនតែនដែលគាត់គឺជា BA នៅក្នុងក្រុមហ៊ុនរបស់ខ្ញុំផងដែរជាពិសេសគឺថ្ងៃដែលខ្ញុំធ្វើកម្មវិធីចុះហត្ថលេខាដែល Rabbi ជាមួយនឹងស្វាមីរបស់គាត់ទើបនឹងរៀបការថ្មីថ្មីចូលមកគ្រួសារឡាកាម៉ូដែលក្រុមហ៊ុនរបស់ខ្ញុំទើបនឹងចាប់រង្វាន់ឡានរង្វាន់ម៉ូតូរង្វាន់លុយហើយពីរអ្នកគាត់គឺកាន់ជាមួយនឹងសម្លេងជូតមុខនិងឈុតមុខឡាកាម៉ូដែលតួឯកប្រចាំក្រុមហ៊ុនឡាកាម៉ូរបស់ខ្ញុំគឺសម្លេងជូតមុខឡាកាម៉ូតែអត្ថប្រយោជន៍បងប្អូនទទួលស្គាល់គ្រប់គ្នាគឺព្យាបាលរាល់បញ្ហាមុខមុខហើយនឹងឈុត night cream បងប្អូនក៏ទទួលស្គាល់ថាអ្នកដែលគាត់មានអាចរុយឬក៏ជាំគឺព្យាបាលល្អខ្លាំងមែនទែនដែលប្រើជាមួយជាសេនិងសម្លេងជូតមុខឡាកាម៉ូបងប្អូននឹងព្យាបាលរាល់បញ្ហាដែលបងប្អូនកើតមានពិសេសអ្នកដែលគាត់មានស្បែកមុខស្អាតស្រាលប្រើកាន់តែទទួលបានផល។